អរគុណសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលអ្នកខ្ញុំលើកមកជម្រាបជូនជាបន្តទៀតនេះដែរគឺតកតោតដឹងតឡាការសម្រាប់ត្រង់ទៀតតោក្រុមចៅប្លន់ដែលបានបាញ់សម្លាប់ជនរងគ្រោះនៅក្បែរផ្សារសវណ្ណាដាក់ពន្ធនាគារអស់មួយជីវិតប្រធានក្រុមប្រឹក្សាចៅក្រុមជំរំជម្រះនៅសាលាដំបូងរាជធានីភ្នំពេញលោកជួនសុរិស័យបានប្រកាសសាក្រមនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2017ដែលផ្ដំទាតោជនចាប់ចាប់ទី1ដែលមានឈ្មោះថាអ៊ំសុស្ដីហៅពៅហៅក្បាលពោះធំភេទប្រុសអាយុ33ឆ្នាំនិងឈ្មោះច័ន្ទដារ៉ាត្រិតហៅប៉ែនភេទប្រុសអាយុ27ឆ្នាំដាក់ពន្ធនាគារអស់មួយជីវិតនិងពិន័យជាទឹកប្រាក់នៅក្នុងម្នាក់ៗចំនួន5លានរៀលចូលជាថវិការដ្ឋនិងពិបត្តិលួចមានស្ថានតោដោយសារមរណភាពរបស់ជនរងគ្រោះនិងបាត់កាន់កាប់ឬដឹកជញ្ជូនអាវុធដោយគ្មានការអនុញ្ញាតនិងបាត់មិនរៀងចាស់នៅក្នុងបាត់អូក្រិដ្ឋដែលបានប្រព្រឹត្តទៅកាលពីយប់ថ្ងៃទី21ខែមករាឆ្នាំ2017នៅចំណុចផ្លូវលេខ207នៅផ្ទះលេខ 14B ក្បែរផ្សារសវណ្ណាសង្កាត់ទំនប់ទឹកខណ្ឌចំការម៉ូតបើយោងតាមមាត្រា85មាត្រា353និងមាត្រា360និងមាត្រា490នៃក្រមប្រព្រឹត្តជនរងគ្រោះនៃសំណុំរឿងនេះគឺរូបមានទី1ដែលមានឈ្មោះថាច័ន្ទសុជាភេទប្រុសអាយុ24ឆ្នាំមុខរបរគឺជានិស្សិតដែលស្នាក់នៅផ្ទះកាត់ហែតបានរងរបួសចំក្បាលពីរគ្រាប់ហើយបានស្លាប់ពេលដែលបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យទី2គឺមានឈ្មោះថាចាស់ច័ន្ទស្រីប៉មភេទស្រីអាយុ18ឆ្នាំមុខរបរគឺជាសិស្សត្រូវជាប្អូនស្រីបង្កើតរបស់ជនរងគ្រោះដែលមានឈ្មោះថាច័ន្ទសុជានិងទី3គឺមានឈ្មោះថានេតសុធារដ្ឋភេទស្រីអាយុ22ឆ្នាំមុខរបរគឺជានិស្សិតស្នាក់នៅសង្កាត់ដង្កោខណ្ឌដង្កោរងរបួសជើងជាគូដណ្ដឹងរបស់ជនរងគ្រោះដែលមានឈ្មោះថាច័ន្ទសុជានៅក្នុងសវនកម្មកាលពីព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2017កន្លងទៅជនចាប់ចោលដែលមានឈ្មោះថាអ៊ំសុស្ដីបានសារភាពថានៅយប់កាត់ហេតុខ្លួននឹងចាប់បាក់ពួកដែលមានឈ្មោះថាច័ន្ទដារ៉ារិទ្ធហៅប៉ែននិងឈ្មោះភ័ណ្ឌបានរត់គេចខ្លួនបានជីវតោតាមរថយន្តរបស់ជនរងគ្រោះពីក្រោយលោកមកដល់ចំណុចកាត់ហេតុជនរងគ្រោះដែលជាស្ត្រី2នាក់បានចុះទៅបើកទ្វារផ្ទះឈ្មោះច័ន្ទដារ៉ារិទ្ធចាក់ក៏បានចុះទៅឆក់កបោបនិងទូរស័ព្ទដៃពីជនរងគ្រោះប៉ុន្តែជនរងគ្រោះដែលមានឈ្មោះថាច័ន្ទសុជានៅក្នុងរថយន្តបានបើកបុកឈ្មោះច័ន្ទដារ៉ារិទ្ធទៅខ្លួនបានបាច់ចំនួន4គ្រាប់ចាត់ជនចាប់ចោលដែលមានឈ្មោះថាច័ន្ទដារ៉ារិទ្ធហៅប៉ែនក៏បានឆ្លើយថានៅថ្ងៃកាត់ហេតុខ្លួនពិតជាចាអ្នកចោះទៅឆក់ទូរស័ព្ទនិងកបោបរបស់នារីជាជនរងគ្រោះពីអ្នកពិតមែនហើយឈ្មោះអ៊ំសុស្ដីគឺជាអ្នកបាញ់សម្លាប់ជនរងគ្រោះដែលជាបរិសជាអ្នកបើកបររថយន្តលោកច័ន្ទចាដារ៉ាជាឪពុកនិងជាដើមបណ្ដឹងតំណាងឲ្យជនរងគ្រោះដែលមានឈ្មោះថាច័ន្ទសុជាជាជនរងគ្រោះនិងឈ្មោះចាច័ន្ទស្រីប៉មនិងឈ្មោះណេតសុធារដ្ឋហើយក៏ជាចាដើមបណ្ដឹងម្នាក់ដែរនឹងបានប្តឹងទាមទារសំណងអ្វីឡើយពីជនចាប់ចោតគឺពួកគាត់សុំសំណងពោឲ្យតុលាការផ្ដន្ទាទោសដាក់ចាកុកជនចាប់ចោតអស់មួយជីវិតចាសសូមបញ្ជាក់ផងដែរថាជនជាប់ចោតដែលមានឈ្មោះថាអ៊ំសុស្ដីគឺជាបណ្ឌិតដែលចាជាប់ពាក់ព័ន្ធទៅនឹងករណីប្លន់ជាប់គុកចំនួន8ឆ្នាំបានលួចរត់ចេញពីពន្ធនាគារនៅគ្រាដែលរុកេត្រូវបានបញ្ជូនទៅព្យាបាលជំងឺនៅមន្ទីរពេទ្យរុស្ស៊ីក៏រំលឹកផងដែរថាឈ្មោះអ៊ំសុស្ដីនិងឈ្មោះច័ន្ទដារ៉ារិទ្ធត្រូវបានសមត្ថកិច្ចនាយកដ្ឋានប្រព័ន្ធកម្រិតធ្ងន់នៃក្រសួងហាផ្ទៃខាត់ខ្លួនកាលពីវេលាម៉ោងជាង13នៅថ្ងៃទី25ខែមករាឆ្នាំ2017នៅបន្ទប់ជួលលេខ001នៅផ្លូវត្រង់មាន់នៅក្នុងសង្កាត់រតខណ្ឌច្បារបើដោយដកហូតបានអាវុធចំនួន3ដើមរួមមានកាំភ្លើងម៉ាក M16 កាត់1ដើមកាំភ្លើងម៉ាកចាបេតា1ដើមអាវុធខ្លីម៉ាកអាល់ស្កា1ដើមនិងសម្ភារៈសម្រាប់ធ្វើសកម្មភាពប្លន់មួយចំនួនទៀត